អ្នកលក់ពូកែគឺចូលចិត្តលក់ឲ្យអតិថិជនដែលបានទិញរួចទៅហើយចំណែកឯអ្នកលក់ធម្មតាគឺចូលចិត្តលក់ឲ្យអតិថិជនដែលថ្មីឬក៏ថ្មីគ្រប់រឿងពីនោះសួរបងប្អូនដល់គ្នាតើបងប្អូនដឹងទេតើចំណេញលក់ឬក៏ការលក់របស់បងប្អូនគឺស្ថិតនៅក្នុងលក្ខខណ្ឌឬក៏ការលក់បែបណាជាមួយនឹងការចូលរួមរបស់ខ្ញុំនៅថ្ងៃនេះខ្ញុំនឹងចែករំលែកទៅកាន់បងប្អូនទាំងគ្នាអំពីវិធីសាស្ត្រមួយចំនួនឬក៏តិចនិកលក់មួយចំនួនដើម្បីជាការជួយទៅកាន់បងប្អូនទៅលើជំរុញទៅលើការលក់និងការធ្វើទីផ្សារសម្រាប់ម្ចាស់អាជីវកម្មផ្ទាល់ឬក៏បងប្អូនដែលជាអ្នកលក់នៅក្នុងបណ្ណាក្រុមហ៊ុនណាមួយចំណុចដែលអ្នកលក់ពូកែចូលចិត្តលក់ទៅឲ្យអតិជនបានទីរហើយនៅកន្លែងនេះគឺសំដៅទៅដល់ការបិទការលក់មុនការលក់ឬក៏យើងហៅថា sale closing ឬក៏ close sale ហើយអ្វីបានជាអ្នកលក់ពូកែគេចូលចិត្តបិទការលក់មុនការលក់បងប្អូននឹងទេថាការលក់ដែលពូកែបំផុតគឺអ្នកទិញត្រូវបានទិញផលិតផលពីបងប្អូនមុននឹងយើងធ្វើការប្រតិបត្តិការទៅលើការទិញកន្លែងនេះគឺតកតងតិចនេះដ៏សំខាន់គឺទៅលើការបិទការលក់ចំណុចពិសេសឬក៏តិចនិកក្នុងការបិទការលក់គឺជាចំណែកមួយក្នុងការជំរុញទៅឲ្យអ្នកទិញឆាប់ទិញនៅផលិតផលរបស់បងប្អូនតើបងប្អូនដឹងទេថាការលក់គឺផ្ដើមចេញពីការបិទការលក់ហើយវាគឺជាតិចនិកដ៏សំខាន់បំផុតនៅក្នុងប្រតិបត្តិការការលក់ជាទូទៅដែលបងប្អូនត្រូវដឹងអំពីវាការបិទការលក់គឺសំដៅទៅដល់ការបិទនៅអ្វីសពតែយ៉ាងដូចជាការប្រតិបត្តិការទៅលើការទិញឬជាស្រេចឬក៏ការចរចាឬក៏អ្វីសពតែយ៉ាងដែលបងប្អូនធ្វើការទំនាក់ទំនងការលក់ជាមួយនឹងអតិថិជនហើយនេះបានខ្ញុំលើកឡើងថាអ្នកពូកែលក់គឺចូលចិត្តលក់ឲ្យអតិថិជនដែលបានទិញរួចទៅហើយទិញរួចទៅហើយនៅកន្លែងនេះគឺបងប្អូនបានឲ្យអតិថិជនបានទិញនៅទំនុកចិត្តពីបងប្អូនតាមរយៈការលក់នៅគុណតម្លៃលក់នៅអត្ថប្រយោជន៍លក់នៅប្រជាប្រិយភាពឬក៏ branding របស់ផលិតផលឬក៏ការលក់នៅដំណោះស្រាយណាមួយដែលផ្ដើមចេញពីសេវាកម្មឬក៏ផលិតផលរបស់បងប្អូនទៅកាន់អតិថិជនដែលជាតម្រូវការរបស់គាត់កន្លែងនេះក្នុងចិត្តរបស់គាត់ប្រសិនបើបងប្អូនមានបទពិសោធន៍ឬក៏មានតិចនេះក្នុងការលក់ដល់បកែនៅត្រង់ចំណុចនេះគឺបងប្អូនត្រូវបានទិញទឹកចិត្តគាត់ឲ្យគាត់គិតក្នុងចិត្តថាគាត់នឹងទិញផលិតផលណាមួយពីបងប្អូនខ្ញុំសូមលើកឧទាហរណ៍នៅផលិតផលល្បីមួយចំនួនដូចជាទូរស័ព្ទដៃ Apple ឬក៏ទូរស័ព្ទដៃ iPhone បងប្អូនដឹងទេថាការធ្វើទីផ្សាររបស់ទូរស័ព្ទដៃ iPhone ជាទូទៅ iPhone បានទាក់ទាញនៅចិត្តរបស់អ្នកទិញមុននឹង iPhone ធ្វើការផលិតចេញទៅលើការលក់កាលនេះចង់សម្ដៅដល់គឺស្ថាបនិករបស់ iPhone គឺ Steve Jobs គាត់តែងតែធ្វើបទបង្ហាញរាល់ផលិតផលថ្មីឬក៏ version ថ្មីរបស់ iPhone ក្នុងចំនួននីមួយៗមុននឹងផលិតផលនោះត្រូវបានលក់ចេញដែលជាហេតុធ្វើឲ្យអ្នកទិញទាំងបណ្ដាលនៅប្រទេសផ្សេងៗឬក៏នៅក្នុងសហរដ្ឋអាមេរិកផ្ទាល់តែម្ដងមានការបញ្ជាទិញក្នុងចិត្តទុកមុនជាមួយនឹងអ្វីទៅគឺជាមួយនឹង product feature ជាមួយនឹងគុណតម្លៃជាមួយនឹង technology ថ្មីហើយជាពិសេសគឺ technique ក្នុងការបិទការលក់របស់ Steve Jobs Steve Jobs គាត់គឺជាអ្នកលក់ដ៏ពូកែហើយគាត់តែងតែបិទការលក់មុនផលិតផលទាំង lain ជាពិសេសគឺទូរស័ព្ទដៃ iPhone តតែម្ដងនិងក្រុមចេញលក់នៅក្នុងខែណាឆ្នាំណាជាទូទៅបងប្អូនតែងសង្កេតឃើញថាមុននឹងផលិតផលថ្មីរបស់ iPhone ចេញមកគឺតែងតែមានការធ្វើបទបង្ហាញឬក៏ presentation យ៉ាងហោចណាស់បានមួយខែតាមរយៈវីដេអូ commercial ឬក៏វីដេអូ presentation របស់ Steve Jobs កន្លែងនេះគឺជាចំណុចដែល Steve Jobs បានទិញនៅទឹកចិត្តរបស់បងប្អូនគាត់បានទិញនៅអ្វីដែលបងប្អូនចង់បានពី Apple កន្លែងនេះខ្ញុំហៅថាគឺជាការបិទការលក់ហើយកន្លែងនេះគឺយើងអាចហៅបានថាវាគឺបានធ្វើឲ្យអតិថិជនទិញមុនផលិតផលបានចេញបានន័យថាគាត់បានទិញរួចទៅហើយនេះផលិតផលដ៏អស្ចារ្យឬក៏ផលិតផលដែលមាន
អដមភាពឬក៏ផលិតផលដែលមានប្រជាប្រិយភាពខ្ពស់ឬក៏ប្រជាប្រិយភាពច្រើនទូទៅច្រើនតែបានទិញរួចទុកជាស្រាច់ពីសំណាក់អតិថិជនពួកគាត់មានចិត្តប៉ងថានឹងទិញផលិតផលនោះនៅពេលដែលពួកគាត់មានលុយគ្រប់គ្រាន់ឬក៏ផលិតផលនោះចេញហើយនេះវាមិនមែនជាការចៃដន្យនោះទេដែលផលិតផលមួយក្រុមនឹងចេញឬក៏ត្រៀមនឹងចេញតែអាចឲ្យមនុស្សម្នាត្រៀមចិត្តក្នុងការទិញហើយបើនិយាយទៅកាន់ម្ចាស់អាជីវកម្មឬក៏ម្ចាស់ផលិតផលនោះវិញគឺវាមានភាពងាយស្រួលមែនទែនបើនិយាយថាពួកគេអាចក្តោបបាននៅទីផ្សារទាំងអស់ទាំងបរិមាណទាំងចំនួននៅអតិថិជនឬក៏ចំនួននៃការផលិតនៃផលិតផលរបស់ពួកគេហើយនេះវាជាការងាយស្រួលក្នុងការដាក់តម្លៃហើយនឹងការ add បន្ថែមនៅ product feature មកមួយចំនួនឬក៏ការ add បន្ថែមនៅការធ្វើ promotion មួយចំនួនហើយងាយស្រួលបំផុតដើម្បីទាក់ទាញទៅលើការបិទការលក់កន្លែងនេះគឺសំខាន់បំផុតដែលជា technique ឬក៏វិធីសាស្ត្រក្នុងការបិទការលក់បងប្អូនអាចយកគំរូបានតាមរយៈក្រុមហ៊ុនផ្សេងៗមិនថាជាក្រុមហ៊ុន Apple ឬក្រុមហ៊ុនមួយចំនួនដែលមានម៉ាកយីហោល្បីៗនោះទេពួកគាត់តែងតែមានចំណុចពិសេសក្នុងការបិទការលក់ដែលធ្វើឲ្យអតិថិជនឬក៏មនុស្សម្នាទូទៅឬក៏អតិថិជនគោលដៅរបស់ពួកគាត់ត្រៀមចិត្តក្នុងការទិញនៅសេវាកម្មរបស់ឬក៏ផលិតផលរបស់ពួកគាត់ចំណុចពិសេសក្នុងការបិទការលក់គឺការលក់ដំណស្រាយការលក់ប្រជាប្រិយភាពឬក៏ branding ការលក់នៅអត្តមភាពនៅពេលដែលអតិថិជនបានកាន់បានប៉ះបានភ្លក់ឬក៏បានប្រើនៅផលិតផលនោះឬក៏ logo នៃផលិតផលនោះហើយនេះកន្លែងនេះគឺជាចំណុចសំខាន់ដែលបងប្អូនត្រូវតែគិតយកមកដាក់នៅក្នុងផលិតផលឬក៏សេវាកម្មរបស់បងប្អូនថាតើកន្លែងណាមួយដែលជាជ្រុងជួយជំរុញឲ្យផលិតផលរបស់បងប្អូនមានគុណតម្លៃមានប្រជាប្រិយភាពឬក៏តើកន្លែងណាដែលជាដំណោះស្រាយទៅកាន់អតិថិជនគោលដៅរបស់បងប្អូនប្រសិនបើបងប្អូនធ្វើបែបនេះដាក់ចូលនៅក្នុងយុទ្ធសាស្ត្រក្នុងការលក់ឬក៏ក្នុងការធ្វើទីផ្សាររបស់បងប្អូននោះបងប្អូននឹងអាចធ្វើឲ្យអតិថិជនគាត់មានការបញ្ជាទិញរួចជាស្រេចមុននឹងផលិតផលរបស់បងប្អូនចូលមកដាក់លក់ឬក៏អាជីវកម្មថ្មីដែលបងប្អូនគ្រោងនឹងបើកដាក់នៅក្នុងទីផ្សារចូលកុំធ្វើទីផ្សារឬក៏បើកអាជីវកម្មថ្មីឬក៏ផលិតផលថ្មីទាំងឡាយណាដែលយកមកមុនដឹងដែលយកមកមុនដែលបងប្អូនមិនដឹងអំពីតម្រូវការរបស់អតិថិជនយើងមិនអាចយកផលិតផលយកមកហើយហើយចាំរកអតិថិជននោះទេគឺយើងត្រូវតែរកអតិថិជនមុននឹងយើងយកផលិតផលដែលត្រៀមយកមកលក់ឬក៏ត្រៀមចេញយកមកដាក់ក្នុងទីផ្សារកន្លែងនេះគឺជាចំណុចនៅខាងលើដែលខ្ញុំលើកឡើងថាអ្នកពូកែលក់ឬក៏ម្ចាស់ជីវកម្មដែលជាអ្នកលក់ផ្ទាល់គឺពួកគាត់ចូលចិត្តលក់ផលិតផលទាំងឡាយណាដែលទៅឲ្យអតិថិជនដែលគាត់បានទិញរួចទៅហើយចំណុចពិសេសក្នុងការលក់គឺការបិទការលក់ឬក៏ sale closing sale closing គឺការបិទតាំងពីដើមទីរហូតដល់ការប្រតិបត្តិការនៃការធ្វើវិក័យប័ត្រឬក៏ធ្វើកុងត្រាលក់ឬក៏ invoice កន្លែងនេះបងប្អូនអាចគិតបន្ថែមមកកាន់អាជីវកម្មបងប្អូននៅពេលនេះថាតើបងប្អូនមានចំណុចណាមួយនៅចំណុចខាងលើដែលខ្ញុំបានលើកឡើងដែរទេហើយនេះ sale closing ឬក៏ cross sale វាមាន technique ជាច្រើនដែលអាចជួយទៅកាន់បងប្អូនជាចុងក្រោយខ្ញុំសូមចូលរួមតែប៉ុណ្នេះហើយសូមបងប្អូនចែករំលែកនៅគំនិតរបស់បងប្អូននៅក្នុងវីដេអូនេះប្រសិនមានចំណុចខ្វះខាតមួយចំនួនសូមអរគុណហើយជូនពរបងប្អូនដល់គ្នាជោគជ័យគ្រប់ភារកិច្ចក្នុងអាជីវកម្មនិងដំណើរជីវិតសូមអរគុណ